นะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะลำดับต้นยามีนิรัตนะติยังยมกะนาสมนมัสการยมปูพระเปียกวันตะมณีอรหันตะสัมมาสัมพุทธะองค์ลูกพร้อมแจ้งพระทอนั่งประสงดาวิสิกได้กรมลำดับต่อที่ยมกะนาสมอานเลยปตรัยใบดอกวินิยะใบดอกมหาเวทตัติยะเพียปรำใบตอนตะปวตีมวยรอยโซนบุญรอโฮดดามวยรอยโซนประมวยโดยตามตังมวยรอยโซนบุญต้มมาเฮเนี่ยแหละพิธาเตะโลกมันบานดังเกโลกมันบานดังเกกะเวตาเอตะมันตังมะทังอาโวเจสมព្រះសង្ឃចឹងនោះក្រាបគុំទូលសេចក្តីនោះចំពោះព្រះមានប្រភាកអនុជានាមិភិក្ខុភិក្ខវេសតិសានាងអោខមន្តានាងអកោមៀភិកាំងទាตอนเตะเปรอองตรงอนิยะธามณีภิกขุจังหลายตถาคตอนิยะឲ្យภิกขุได้ตุกជាមិនចង់ឲ្យក៏ត្រូវឲ្យចំណែកដល់ភិក្ខុទាំងឡាយដែលចូលទៅកាន់ព្រៃស្មោសានព្រមគ្នាតេនខោបណ្ណាสัมเยเนสัมปุละลิสัมปุโหลีภิกขุกาสเลสสจุนเนปะเตสุอันทวีเนเมกะปะเดปันนาหาวเตสมัยนูឯងមានภิกขุច្រើនរូបដើរទៅកាន់ផ្លូវឆ្ងាយក្នុងកោសលជនបទកតិកាំងកន្ធ្វាសសុសានាំងអោកមឹងសុបាំងសុកូលាយៈភិក្ខុទាំងនោះបានធ្វើកតិកាគឺការបដិញ្ញានឹងចូលគ្នារួមគ្នាក៏ចូលទៅកាន់ព្រៃស្មោសានដើម្បីបាំងស្គូលអេកាជេភិក្ខុបាំងសុកូលានិលៈភឹងសុអេកាជេភិក្ខុអ្នកលៈភឹងសុភិក្ខុពួកខ្លះបានសពុតបាំងស្គូលភិក្ខុពួកខ្លះមិនបានយេតេភិក្ខុអ្នកលៈភឹងសុតេអេវមីហੰសុអមហាកាំងពេអាវសោភិតំភិកាំងទេថាតិ
ោះភិក្ខុណាដែលមិនបានភិក្ខុទាំងនោះក៏និយាយយ៉ាងនេះថាណែអវសោលោកទាំងឡាយចូលឲ្យចំណែកមកយើងខ្លះតេអេវៈមាហង្សុញ្ញៈមេយ៉ាងអវសោតមហាកੰងភិក្ខកੰងតេសាមេកសះតមហេញ្ញៈលៈភិថាតេភិក្ខុទាំងនោះនិយាយយ៉ាងនេះថាណែអវសោយើងមិនឲ្យចំណែកដល់លោកទាំងឡាយទេហេតុអ្វីបានជាលោកមិនបានទាំងគេតេកវៈតោអេតមន្តੰអេតមន្តੰអាវោចេសំភិក្ខុទាំងនោះក្រាបបង្គំទូលសេចក្តីនោះចំពោះព្រះដ៏មានព្រះភិយអនុជានាមិភិក្ខុវេកតេកੰងកន្ធ្វាអោកមន្តានੰអកាមិភិក្ខុកੰងទាតន្តេព្រះអង្គទ្រង់អនុញ្ញាតថាមនាលភិក្ខុទាំងឡាយថាគុណអនុញ្ញាតឲ្យភិក្ខុដែលទុកជាមិនចង់ឲ្យក៏ត្រូវឲ្យចំណែកដល់ភិក្ខុទាំងឡាយដែលធ្វើកតិកាកតិកាព្រះបញ្ញាគ្នាហើយចូលទៅកាន់ព្រៃស្មសានកថាខណ្ឌទី47តេអ្នកខោបណ្ណសមយេអ្នកមនុស្សាចៃវរាងអាទិយៈអារាមੰអាកញ្ចន្តេសម័យនោះឯងពួកមនុស្សបាននាំយកចៃវរៈមកកាន់អារាមទេបដិគាហកੰងអលៈភមាណីបដិអរន្តេមនុស្សទាំងនោះកាលមិនបានភិក្ខុណាមួយទទួលចៃវរៈក៏ត្រឡប់នាំយកចៃវរៈទៅវិញបាទអូខេចៃវរាងបរតាំងឧបចតិអាចៃវរៈក៏កើតតិចៗទៅព្រះកវៈតោភិក្ខុទាំងនោះក្រាបបង្គំទូលចេសិក្ដីនោះពពណ៌ទី105អេតមន្តੰអាវរោចេសំចំពោះព្រះដ៏មានព្រះភិយអនុជានាមិភិក្ខវេបញ្ចហង្កេហេអង្កេហេសម្មនាកតេភិក្ខុចៃវរៈបដិគាហកੰងសម្មន្តិតំយោអ្នកឆន្ទាកតੰកច្ឆេយៈអ្នកទោសាកតੰកច្ឆេយៈអ្នកមោហាកតੰកច្ឆេយៈអ្នកភយាកតੰកច្ឆេយៈកហេ
តាកហេកញ្ញាជាយេអ្នកព្រះអង្គទ្រង់អនុញ្ញាតថាមនាលភិក្ខុទាំងឡាយតថាគតអនុញ្ញាតឲ្យសំណមត់ភិក្ខុដែលប្រកបដោយអង្គ5ឲ្យជាអ្នកទទួលជ័យវរៈគឺភិក្ខុមិនបានលុះឆន្ទាគតិ1មិនបានលុះទាសាគតិ1មិនបានលុះមោហោគតិ1មិនបានលុះភយាគតិ1ដឹងនៅជ័យវរៈដែលខ្លួនបានទទួលនិងមិនបានទទួល1អេវញ្ជបណភិក្ខវេសម្មនិតៃចោតបតបតបធោមនាលភិក្ខុទាំងឡាយត្រូវសង្ឃសន្មតយ៉ាងនេះបបថាមង្គភិក្ខុយាចិត្តតំពោតតតបធោជាចត្វាយត្តពៈតេញពិខុណាបដិពៈលេញសង្ឃោពៀបេតបធោសុណាតុមេភន្តេសង្ឃោយតិសង្ឃសាមតលៈកលាំងសង្ឃោអន្តនីមាភិក្ខុចៃវរៈបដិគាហកੰសន្នមនេយៈសង្ឃត្រូវអង្វរកភិក្ខុជាមុនលុះអង្វរករួចហើយភិក្ខុដែរឆ្លៀសប្រតិពលត្រូវញ៉ាំងភិក្ខុឲ្យដឹងថាបោពុតព្រះសង្ឃដ៏ចម្រើនសូមព្រះសង្ឃស្ដាប់ខ្ញុំបើកម្មមានកាលដ៏សំគួរដល់ព្រះសង្ឃហើយសង្ឃដល់សង្ឃហើយសង្ឃគប្បីសន្និមត្តភិក្ខុនោះនេះឲ្យជាអ្នកទទួលជ័យវរៈចោះអេសាញន្តិនេះជាពាក្យទៀងសង្ឃនេះជាពាក្យបដៀងសង្ឃឲ្យដឹងសុណាតុមេភន្តេសង្ឃោសង្ឃោអិធនាមੰភិក្ខុចៃវរៈបដិគាហកੰសន្សម្មៈសម្មៈនតិសម្មនន្តិបពិតព្រះសង្ឃដ៏ចម្រើនសូមព្រះសង្ឃស្ដាប់ខ្ញុំសង្ឃសន្និមត្តភិក្ខុឈ្មោះនេះឲ្យជាអ្នកទទួលជ័យវរៈយៈសាយៈស្មតោខមន្តិអិធនាមសៈភិក្ខុណោជ័យវរៈបដិគាហៈសៈជាហៈសកសៈសន្សម្មតិសោតនហោសៈតនហៈសុខឯតនហៈសៈ
យៈសអ្នកខមតិសោភាយេភាសយៈកាសនមន្តភិក្ខុឈ្មោះនេះឲ្យជាអ្នកទទួលចៃវរៈគួរដល់លោកដ៏មានអាយុអង្គណាហើយលោកដ៏មានអាយុអង្គនោះក៏បីស្ងៀមបើមិនគួរដល់លោកដ៏មានអាយុអង្គណាទេលោកដ៏មានអាយុអង្គនោះក៏បីពោឡើងសម្មតោសង្ខេនអិថនាមោភិក្ខុចៃវរៈបដិគិហកោភិក្ខុឈ្មោះនោះសង្ឃបានសន្មតឲ្យជាអ្នកទទួលចៃវរៈហើយកាមតិសង្ខសតាស្មាតនហៃកាសនមត់នេះសំគួរដល់សង្ឃព្រោះហេតុនោះបានជាសង្ឃនៅស្ងៀមអេវមេតាធិរយាមៃតិខ្ញុំសូមចាំទុកនៅរឿងនេះដោយអាកាស្ងៀមនៅយ៉ាងនេះទំព័រទី106កថាខណ្ឌទី48តេនខោបណៈសាមយេនចៃវរៈបដិគិហកាភិក្ខុចៃវរាំងបដិគៈហេតវាតនតន្ថេវៈឧឆិតធ្វាបកមន្តិ48សម័យនោះឯងពួកភិក្ខុបានអ្នកទទួលចៃវរៈបានទទួលចៃវរៈទុកចោលនៅទីនោះឯងហើយជាចេញទៅចៃវរៈអ្នកសន្តិអ្នកសតិចៃវរៈក៏វិញទៅភគវតោអេតមន្តំអេតមន្តមន្តំមន្តមន្តំគេអាវុចេសំពីកោចាងឡាយក្រាបបង្គំទូលសេចក្តីនោះចំពោះព្រះដ៏មានព្រះភិក្ខុអនុជានាមិភិក្ខវេបញ្ចហង្កេហេសម្មាសម្មនាកតាំងភិក្ខុចៃវរៈនិទាហកាំសម្មតិតំយោអ្នកឆន្ទាកតាំងកាឆេយៈអ្នកទូកសាកតੰកាឆេយៈអ្នកមោហាកតੰកាឆេយៈអ្នកភយាកតੰកាឆេយៈនិតហេតានិតហេតាតัญចៈជាយេជាណេយៈព្រះសង្ឃព្រះអង្គទ្រង់អនុញ្ញាតថាមនាលភិក្ខុទាំងឡាយថាគុណអនុញ្ញាតឲ្យសង្ឃសន្និមត់ភិក្ខុដែលប្រកបដោយអង្គ5ឲ្យជាអ្នកទុកដាក់ចៃវរៈគឺភិក្ខុដែលមិនលុះឆន្ទាគតិ1មិនលុះតោសោគតិ1មិនលុះមោហោគតិ1មិនលុះភ
កយាកតិមួយដឹងនៅជ័យវរៈដែលខ្លួនបានទុកដាក់ហើយដឹងមិនទាន់បានទុកដាក់ហើយមួយអេវិញ្ញាណបណៈភិក្ខវេសម្មន្តិតាំងធ្វើតបតបតបមនីភិក្ខុទាំងឡាយត្រូវសង្សនមត់យ៉ាងនេះត្រូវសង់អង្វរកភិក្ខុជាមុនលុះអង្វរករួចហើយភិក្ខុអ្នកឆ្លៀសដែលពុរត្រូវញ៉ាំងសង់ឲ្យដឹងថាបបិទ្ធព្រះសង្ឃតចម្រើនសូមព្រះសង្ឃស្ដាប់ខ្ញុំបើកម្មមានកាលដល់សំគួរដល់សង្ឃឲ្យគួរសង្ឃសន្និមត់គួសង្សនមត់ឈ្មោះនេះឲ្យជាអ្នកទុកដាក់ចៃវរៈបថមង្គិខោយាចិត្តតបតបពោយាចិត្តថ្វាពៈតេអ្នកជាតេអ្នកភិក្ខុណាបដិពលេអ្នកសង្ឃោញាពេតបោសុណាតុមេពន្តេសង្ឃោយតិសង្ឃសាបត្តលកបត្តកលាំងសង្ឃោអិដ្ឋនាមង្គិខុងចៃវរៈនិទិហកំសម្មនេយៈនេះជាពាក្យផ្ដៀងសង់ឲ្យដឹងអេសាញត្តិបពិតព្រះសង្ឃដ៏ចម្រើនសូមព្រះសង្ឃស្ដាប់ខ្ញុំសង្ឃសន្និមត់ភិក្ខុឈ្មោះនេះឲ្យជាអ្នកទុកដាក់ចៃវរៈសុណាតុមេភន្តេសង្ឃោសង្ឃោអិថនាមង្គិខុងចៃវរៈនិទាហកហកំហកំសម្មនតិសម្មនតិកាសនមត បបិទ្ធព្រះសង្ឃដ៏ចម្រើនសូមព្រះសង្ឃស្ដាប់ខ្ញុំសង្ឃសន្និមត់ភិក្ខុស្មុគ្គីឲ្យបានជាអ្នកទុកដាក់ចៃវរៈយៈសាយៈសាយៈស្មាតោអមតេអត្ថនាមច្ឆៈភិក្ខុណោចៃវរៈនិទាហកសៈសម្មតេសោតនោហោសៈយៈសៈញៈខមតេកាសនមតភិក្ខុឈ្មោះនេះឲ្យជាអ្នកទុកដាក់ចៃវរៈសំគួរដល់លោកដ៏មានអាយុអង្គណាលោកដ៏មានអាយុអង្គនោះ
្រូវស្ងៀមបើមិនស្ងៀមគួរដល់លោកដ៏មានអាយុអង្គណាទេបញ្ចប់ត្រឹមទីទំព័រ106អនិច្ចាវតសង្ខារាអុបាទវយតំមិណោអុបាចន្ទ្វានរោចន្តិទេសង្វោបសមោសខោសង្ការតោទាំងឡាយមិនទៀងមែនពិតមានកិរិយាកើតឡើងនិងវិនាទៅវិញជាធម្មតារមែងតែកើតឡើងហើយរលត់ទៅវិញលុះប្រលត់នៅសង្ការទាំងនោះហើយទើបបាននៅសេចក្តីសុខគ្រប់យ៉ាងសូមអនុមោទនា